អាសូរទ្រង់ប្តីកំសត់ផងប្តីលើកដៃសំពះសុំថ្នាក់ដឹកនាំរាជរដ្ឋាភិបាលឲ្យជួយយកជាបុណ្យព្រោះលោកចង់ជួបមុខកូនស្រីនិងចង់បានកូនមកវិញតែប្រពន្ធផិតក្បត់មានសហាយប្រមូលទ្រព្យនឹងកូនស្រីរត់ទៅបាត់ពុទ្ធោអើយប្រុសណាមិនយំប្រុសណាទ្រាំបានប្រុសគេគ្រប់ប្រានកើតទុកមិនសុខចិត្តខឹងរករឿងតែនេះបរិជាប្តីដែលត្រូវប្រពន្ធផិតក្បត់នោះឈ្មោះលៀនសុទ្ធីចំណែកឯប្រពន្ធដែលមានសហាយស្មន់នោះឈ្មោះផាន់ចិន្តានិងសហាយស្មន់ឈ្មោះថាសេងគិរីជាមន្ត្រីយោធាស័ក្តិ5ដោយដឹងបន្ថែមថាសហាយស្មន់រូបនេះក៏មានប្រពន្ធនិងកូនរួចទៅហើយដែរហើយបានក្បត់ប្រពន្ធកូនរបស់ខ្លួនមកយកប្រពន្ធគេដែលឈ្មោះផាន់ចិន្តានេះអ្វីដែលមហាជនជាច្រើននាំគ្នាចាប់អារម្មណ៍និងហួសចិត្តជាខ្លាំងនោះគឺអ្នកស្រីផាន់ចិន្តាបែរជាមានទំនាក់ទំនងលួចលាក់ស្នេហាផិតក្បត់ប្តីជាមួយនឹងមន្ត្រីយោធាស័ក្តិ5សេងគិរីរហូតលោកជាប្តីបានចាប់ទាន់ហើយកន្លងមកបានគំរាមកំហែងមើលងាយដល់រូបលោកជាប្តីយ៉ាងចាស់ព្រោះតែបុគ្គលសេងគិរីអាងខ្លួនមានអំណាចជាមន្ត្រីយោធាស័ក្តិ5ទើបគេហ៊ានបំពេញច្បាប់បែបនេះបន្ទាប់មកក៏ចេះតែទៅដល់ការឆ្លោះទាមទារលេះលែងគ្នាមិនចេះឈប់ជាមួយគ្នានោះលោកក៏ហួសចិត្តនិងចង់ស្ទើរតែខឹងចេញជាភ្នំភ្លើងម្ដងទៅហើយសម្រាប់រូបលោកក៏ប៉ុន្តែលោកលៀនសុទ្ធីចេះតែទ្រាំខ្លាចគេធ្វើបាបកូនស្រីបង្កើតព្រោះប្រពន្ធលោកបានរត់ចោលលោកហើយប្រមូលទាំងទ្រព្យសម្បត្តិទាំងអស់និងជាពិសេសសម្បំដៃខ្លាំងណាស់ថែមទាំងថតរូបរួមរយៈនឹងគ្នាជាមួយនឹងសហាយស្មន់បញ្ឈឺលោកជាប្តីអមទៅដោយពាក្យប្រមាថមើលងាយមកលើរូបលោកខណៈមិនទាន់លែងលះគ្នានៅឡើយលោកលៀនសុទ្ធីបរិសជាប្តីដ៏កំសត់ម្នាក់នេះសុំសួរទៅកាន់មហាជនដូចជាបរិសទាំងអស់ថាតើកើតមកជាប្រុសអាចទទួលចុកបានទេប្រពន្ធលួចមានសហាយហើយសហាយផ្ញើរូបរួមរយៈភេទជាមួយគ្នាឲ្យមើលបញ្ឈឺចិត្តយើងជាប្តីទៀតព្រោះរូបលោកទ្រាំនឹងអត់ធ្មត់ដោយតែស្រឡាញ់កូនស្រីបង្កើតនិងព្រួយបារម្ភខ្លាចគេធ្វើបាបកូនស្រីកូននៅតូចនៅឡើយដែលមកជួបនឹងរឿងអាក្រក់អុកម្ដាយបែកគ្នាឈានដល់ការលែងលះម្ដងហើយម្ដងទៀតជាស្រីផិតក្បត់ស្វាមីទៅលួចមានប្រុសចោលប្តីក្រោយមកទៀតប្តីដោះកំសត់រូបនេះទទូចទាមទារសុំកូនស្រីនិងសុំចរចាគ្នាដោយមិនទាមទារទ្រព្យសម្បត្តិរួមគ្នានោះឡើយប៉ុន្តែអ្នកស្រីផាន់ចិន្តាមិនព្រមធ្វើតាមការសន្យានិងការទាមទារនិងការចរចារហូតលោកបានដាក់ពាក្យបណ្ដឹងជាច្រើនលើកហើយលទ្ធផលលោកឈ្នះក្តីក្រោយតុលាការស្រុកខ្មែររកឃើញកំហុសនិងភស្តុតាងរបស់អ្នកស្រីផាន់ចិន្តានិងសហាយស្មន់លោកសេងគិរីក្រោយមកទៀតគូស្នេហ៍ពូកែផិតក្បត់មួយគូក៏បានរៀបការធ្វើមែនតែនយកគ្នាដើម្បីប្រកាសជាផ្លូវការទាំងលោកលៀនសុទ្ធីប្តឹងផ្ដាល់ទាមទារកូនស្រីបង្កើតនិងទ្រព្យសម្បត្តិមកវិញមិនឲ្យអតីតភរិយាដូចនៅក្នុងរឿងស្រីកាកីសោយសុកទ្រព្យលើញើសឈាមរបស់លោកជាមួយប្តីក្រោយនោះឡើយសូមបញ្ជាក់បន្ថែមពីលិខិតតុលាការខេត្តបាត់ដំបងបានឲ្យដឹងថាលោកលៀនសុទ្ធីនិងអតីតភរិយាបានព្រមព្រៀងលែងលះគ្នាចុះថ្ងៃទី12ខែតុលាឆ្នាំ2021ដោយបានឯកភាពគ្នាលែងលះផ្ដាច់សង្វាសឈប់រួមរស់នៅជាមួយគ្នាជាប្តីប្រពន្ធតទៅទៀតក្រោយមកទៀតអ្នកទាំងពីរបានដាក់ពាក្យបណ្ដឹងទៅតុលាការដើម្បីបែងចែកទ្រព្យសម្បត្តិនឹងកូនស្រីពេលនោះសាលាដំបងខេត្តបាត់ដំបងបានធ្វើការជំនុំជម្រះកាត់ក្តីឲ្យលោកលៀនសុទ្ធីដែលជាដើមបណ្ដឹងឈ្នះក្តីនេះដោយខាងតុលាការបានបែងចែកទ្រព្យសម្បត្តិទាំង3កន្លែងខាងលើដោយចែកទ្រព្យទាំងនេះស្មើគ្នាពោលគឺចែកជា2ចំណែកដែលឯកូនស្រីរបស់លោកត្រូវបានតុលាការកាត់ក្តីឲ្យមកលោកដែលជាប្តី
ជាអ្នកមើលថែទទួលខុសត្រូវកូនត្រូវបានមកខាងលោកលៀនសុធី បើទោះជាតុលាការកាត់ឲ្យលោកបានឈ្នះក្នុងរឿងនេះក្តីយ៉ាងណាក៏ដោយក៏ភាគីខាងអតីតប្រពន្ធនៅតែមិនសុខចិត្តនិងមិនព្រមតាមការសម្រេចរបស់តុលាការដំបូងខេត្តបាត់ដំបងឡើយហើយក៏បញ្ជូនសំណុំរឿងនេះទៅសាលាឧទ្ធរខេត្តបាត់ដំបងបន្តទៀតលោកលៀនសុធីបានប្រាប់ដល់សារព័ត៌មានឲ្យដឹងថាសម្រាប់ជីវិតចុងក្រោយរបស់លោកមកអាយុប៉ុណ្ណេះហើយលោកមកបាត់បង់ប្រពន្ធហើយថែមទាំងទ្រព្យសម្បត្តិទៀតលោកក៏មិនថាអីទេលោកសុំត្រឹមតែកូនស្រីបង្កើតរបស់លោកមកវិញលោកចង់បានកូនស្រីមករស់នៅសហរដ្ឋអាមេរិកព្រោះចង់ឲ្យកូនស្រីមានអនាគតល្អនាថ្ងៃខាងមុខលោកពិបាកទ្រាំណាស់ដែលកូនស្រីបង្កើតត្រូវមកជួបនៅជីវិតវេទនារួមផ្ទះជាមួយនឹងគ្នាឪពុកចុងបែបនេះលោកស្នើសុំដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនិងសមត្ថកិច្ចពាក់ព័ន្ធមេត្តាជួយដោះរូបលោកផងជួយយកតែបុណ្យដោយលោកសុំការអន្តរាគមន៍ស្វែងរកជួយដោះលែងកូនស្រីរបស់លោកពីម្ដាយផិតក្បត់នេះដើម្បីក្មេងមានសេរីភាពបានមករស់នៅក្នុងជីវិតធម្មតាវិញព្រោះលោករងភាពអាម៉ាស់និងឈឺចាប់បំផុតនៅក្នុងជីវិតដែលមកជួបរឿងបាត់បង់ប្រពន្ធទ្រព្យសម្បត្តិនិងជាពិសេសកូនស្រីជាទីស្រឡាញ់ស្មើនឹងកែវភ្នែករបស់លោក